នេះគឺជាចតុកោណកែងមួយបាទប៉ិតណាស់នេះគឺជាចតុកោណកែងរៀងត្រវែងមួយតោះវាស់បន្ទាត់ពណ៌បៃតងខាងក្រោមដោយប្រើចតុកោណកែងទាំងពីរនិងបន្ទាត់ដែលមានក្រិតជាសង់ទីម៉ែត្របាទដូចនេះយើងមានបន្ទាត់ពណ៌បៃតងនៅត្រង់នេះបាទហើយនឹងចតុកោណកែងនៅខាងលើនេះហើយនឹងបន្ទាត់នៅខាងក្រោមនេះបាទអ្នកបានដឹងភ្លាមៗរួចទៅហើយដោយការមើលនៅលើរូបភាពបាទគឺបន្ទាត់ពណ៌បៃតងគឺមានប្រវែងស្មើនឹង1ចតុកោណកែងបាទហើយវាស្មើនឹង6សង់ទីម៉ែត្របាទដូចនេះយើងអាចនិយាយបានថាបន្ទាត់នេះគឺប្រវែងស្មើនឹង1ចតុកោណកែងនិង6សង់ទីម៉ែត្របាទវាគឺពិតជាសមហេតុផលណាស់ពីព្រោះដែលចតុកោណកែងនេះគឺវាវែងជាង1សង់ទីម៉ែត្រជាការពិតទៅបណ្ដោយនៃចតុកោណកែងស្មើនឹង6សង់ទីម៉ែត្រដូចនេះបណ្ដោយនៃចតុកោណកែងវែងជាង1សង់ទីម៉ែត្រអ្នកអាចឃើញវានៅទីនេះនេះគឺជាបណ្ដោយនៃចតុកោណកែងវាដូចនឹងបន្ទាត់ដែរចំណែកឯសង់ទីម៉ែត្រនេះគឺជាបណ្ដោយរបស់វាចតុកោណកែងការពិតទៅមានប្រវែងស្មើនឹង6សង់ទីម៉ែត្រដូចនេះយើងត្រូវការចតុកោណកែងមិនមែនសង់ទីម៉ែត្រទេដើម្បីមកវាស់បន្ទាត់បាទដោយសារតែចតុកោណកែងមានប្រវែងវែងពេកយើងត្រូវការចតុកោណកែងចំនួនខ្លីជាងមិនមែនសង់ទីម៉ែត្រដើម្បីមកវាស់បន្ទាត់ដូចនេះយើងត្រូវការចតុកោណកែងចំនួនតិចជាងហើយអ្នកបានឃើញហើយចតុកោណកែងមានចំនួនតិចជាងសង់ទីម៉ែត្របាទយើងត្រូវការចតុកោណកែងតែមួយប៉ុណ្ណោះដើម្បីវាស់បន្ទាត់ប៉ុន្តែយើងត្រូវការបន្ទាត់មួយដែលមានប្រវែងវែងជាង6សង់ទីម៉ែត្រដើម្បីអាចវាស់បន្ទាត់បានបាទដូចនេះយើងអាចពិនិត្យមើលចម្លើយបាទអូខេវាគឺត្រឹមត្រូវហើយបាទតោះធ្វើបន្តទៀតយើងមានបាទយើងមានចតុកោណកែងនៅត្រង់នេះបាទតោះវាស់បន្ទាត់ពណ៌បៃតងខាងក្រោមដោយប្រើចតុកោណកែងទាំងពីរនិងបន្ទាត់ដែលមានក្រិតជាសង់ទីម៉ែត្របាទដូចនេះវាគឺស្មើនឹងបាទដូចនេះនៅពេលដែលយើងមើលទៅលើបន្ទាត់ពណ៌ខៀវនេះបន្ទាត់នេះឥឡូវស្មើនឹងចតុកោណកែង2បាទដូច្នេះយើងអាចនិយាយថាបន្ទាត់មានប្រវែងស្មើនឹង2ចតុកោណកែងបាទហើយដោយប្រើបន្ទាត់បាទវាគឺស្មើនឹង4សង់ទីម៉ែត្របាទដូច្នេះបន្ទាត់នេះមានប្រវែង2ចតុកោណកែងនិងមានប្រវែង4សង់ទីម៉ែត្របាទប្រវែងនៃចតុកោណកែងគឺវែងជាង1សង់ទីម៉ែត្របាទចតុកោណកែងនីមួយនីមួយមានប្រវែងវែងជាង1សង់ទីម៉ែត្រវាមានប្រវែងវែងបាទអ្នកបានឃើញហើយចតុកោណកែងនីមួយនីមួយការពិតទៅវាមានប្រវែងចំនួន2សង់ទីម៉ែត្របាទយើងត្រូវការចតុកោណកែងវែងជាងសង់ទីម៉ែត្រដើម្បីវាស់បន្ទាត់បាទដោយសារតែចតុកោណកែងនីមួយនីមួយមានប្រវែងវែងយើងត្រូវការចំនួនចតុកោណកែងតិចជាងដើម្បីវាស់បន្ទាត់ដូចនេះយើងនឹងជ្រើសរើសយកអ្វីដែលមានចំនួនតិចជាងនៅទីនេះហើយអ្នកបានឃើញវានៅទីនេះយើងត្រូវការចតុកោណកែង2ដើម្បីវាស់បន្ទាត់ប៉ុន្តែយើងត្រូវការ4សង់ទីម៉ែត្រ2តិចជាង4បាទដូច្នេះវាគឺពិតជាចម្លើយត្រឹមត្រូវហើយតោះចាំមើលបន្តទៀតយើងធ្វើលំហាត់មួយបន្ថែមទៀតបាទ
នេះគឺជាចតុកោណកែងពណ៌ខៀវមួយបាទតោះវាស់បន្ទាត់ពណ៌បៃតងខាងក្រោមដោយប្រើចតុកោណកែងនិងបន្ទាត់ដែលមានក្រិតជាសង់ទីម៉ែត្របាទដោយមើលទៅលើរូបភាពអ្នកអាចឃើញថាបន្ទាត់ពណ៌បៃតងគឺមានប្រវែងចំនួន4ត្រីកោណហើយវាក៏មានប្រវែងស្មើនឹង7សង់ទីម៉ែត្រផងដែរបាទប្រវែងនៃចតុកោណកែងគឺខ្លីជាងសង់ទីម៉ែត្របាទអ្នកឃើញវានៅទីនេះចតុកោណនីមួយៗវែងជាង1សង់ទីម៉ែត្របាទដូចនេះយើងត្រូវការចតុកោណកែងតិចជាងចំនួនសង់ទីម៉ែត្រដើម្បីវាស់បន្ទាត់ដូចនេះយើងបានឃើញវារួចហើយបាទយើងបានឃើញវាច្រើនដងមកហើយសង្ឃឹមថាអ្នកនឹងអាចយល់បានបាទសូមអរគុណ